ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំសូមណែនាំមុខម្ហូបប្រយ៉ាងដែលមានឈ្មោះថាប្រហុកចិញ្ច្រាំផ្លែស្វាយខ្ចីចា៎បន្តិចទៀតនេះនាងខ្ញុំនឹងជំរាបបងប្អូនពីរបៀបនៃការធ្វើប្រហុកចិញ្ច្រាំស្វាយខ្ចីចា៎អរគុណច្រើនញ៉ែសូមចូលរួមទស្សនាទាំងអស់គ្នា បងប្អូនខ្ញុំចុចទៅលើរូបបណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗដែលនាងខ្ញុំបានផុសអូខេអរគុណច្រើននេះគឺជាបន្លែសម្រាប់យើងចាំប្រហុកឆៅមានដូចជាជីនិងវងខ្ទឹមស្លឹកខ្ទឹមជីរណារឬក៏ជីស្លឹកវែងយើងហ្នឹងជីជាអង្កាមគឺអាចដាក់បានអូខេមានដូចជាខ្ទឹមក្រហមខ្ទឹមសមានមកទេចាមានមកទេអានេះគេហៅថាសក់ជាជ្រូកយើងអាចច្រាំចូលជាមួយបានណាអូខេសក់ជាជ្រូកស្លឹកក្រៃនេះគឺស្វាយអូខេឥឡូវយើងចាប់ដើមទីច្រាំហើយ ผมจะกินจามพอกต่อมาเยอะนะตำกระหอม ស្ករសក្នុងនោះយើងអាចដាក់អំបិលតិចព្រោះឯងប្រហុកគឺមានជាតិប្រៃហើយស្រាច់ហើយអញ្ចឹងយើងដាក់ស្ករសអាស្រ័យទៅលើចំណង់ចំណូលចិត្តផ្អែមឬក៏អត់ចូលចិត្តផ្អែមគឺដាក់ស្ករច្រើនពេកដាក់តាមមួយស្លាបព្រាទៅពីរស្លាបព្រាបានហើយអូខេដាក់ចេញ
នេះហៅថាស្លឹកជាជ្រូកថ្ងៃដាក់វាដើម្បីមានក្លិនឈ្ងុយព្រោះអីស្លឹកជាជ្រូកគឺឈ្ងុយតាមចំណងចំណូលចិត្តចាឥឡូវនេះយើងចាប់តាមដាក់ស្វាយចូលហើយយើងត្រូវបងប្អូនត្រូវជឿស្វាយណាដែលមានរសជាតិជូរបន្តិចដើម្បីធ្វើឲ្យហុករបស់យើងមានជាតិកាន់តែឆ្ងាញ់អូខេអញ្ចឹងយើងចាប់តាមដាក់ស្វាយចូលហើយចាអីគេមិញដាក់ស្វាយចូលហើយយើងចិញ្ច្រាំវាមកយើងអាចប្រើជីគ្រប់មុខក៏បានដែរបងប្អូនជីគ្រប់មុខក៏បានដែរប៉ុន្តែតែខ្ញុំចំណូលចិត្តគឺជីនាងវងជីនាងវងជាអង្កាមI'm gonna add.